បាទអនុញ្ញាតគ្រប់ជំនួយសួរដល់ពុកម៉ែបងប្អូននៅតាមតានិយមរកកាផ្សាយរបស់អង្គភាពសាព័ត៌មានលោកគ្រូប៊ុនសានគណៈពិនិត្យដែរខ្ញុំបានក្នុងការងារកំពុងតែស្ថិតនៅតាមបណ្ដាផ្លូវលេខ ស្នងការនគរបាលខេត្តកណ្ដាលនៃភ្នាក់ងារពន្លត់អគ្គិភ័យលោកបានចុះមកធ្វើការអន្តរាគមន៍បាញ់ពន្លត់បាទទៅលើរថយន្តដែលកំពុងតែឆាបឆេះឡើងក្រុមសម្ងំនេះផងដែរបាទដល់ឡែកឃើញថាការបាញ់ពន្លត់នេះគឺរលត់ 100%បាទខ្ញុំបាទនេះគាត់តែជាព័ត៌មានបឋមដើម្បីចែករំលែកទៅដល់ពុកម៉ែបងប្អូននៅគ្រប់ខេត្តក្រុងបាទបង្កើនការប្រុងប្រយ័ត្នឲ្យបានខ្ពស់រាល់ការធ្វើដំណើររាល់ការចាកចេញបាទពីព្រោះឡានមួយមួយតែវាមានបញ្ហាគឺវាលោតឆែកហើយអញ្ចឹងសូមបងប្អូនពុកម៉ែគ្រប់ខេត្តក្រុងទាំងអស់ចូលរួមពិនិត្យឲ្យបានត្រឹមត្រូវបាទមុននឹងការធ្វើដំណើរបាទមុននឹងធ្វើចរាចរណ៍តាមបណ្ដោយផ្លូវផងដែរបាទហើយទី 2 ផងនៅនៅនឹងដីលោមួយកន្លែងដែលបងប្អូនជាងសំណងគាត់កំពុងតែធ្វើការនៅផ្ទាល់តែម្ដងនោះបាទនៅពីមុខខ្ញុំគាត់កំពុងតែធ្វើបាទរៀបជាងរៀបអិតរៀបកសអីហ្នឹងហើយគាត់បំរុងថាយកមកចាក់នៅត្រង់ចំណុចនេះក៏ប៉ុន្តែបាទមិនទាន់បានចាក់ផងឡានក៏ឆ្លងចរន្តអគ្គិសនីក៏ឆាបឆេះយ៉ាងសន្ធោសន្ធៅ នៅតាមបណ្ដោយផ្លូវជាតិលេខ 611A នេះផ្ទាល់តែម្ដងបាទនៅទីនេះថាផងដែរគឺនៅភូមិរិស័យជ្រួយបាទស្រុកមុខកំពូលខេត្តកណ្ដាលផងដែរអញ្ចឹងទេខ្ញុំបាននឹងក្រុមការងារសូមផ្ដែផ្ដាំទៅដល់ពុកម៉ែបងប្អូនគ្រប់ខេត្តក្រុងសូមចូលរួមពិនិត្យបាទឲ្យបានត្រឹមត្រូវមុននឹងការធ្វើដំណើរទៅទីណាមួយក៏ដោយបាទមិនថាឡានតូចឡានធំទេពីព្រោះឡានតើវាមានបញ្ហាគឺវាលោតឆែកហើយអញ្ចឹងសូមបងប្អូនពុកម៉ែបងប្អូនចូលរួមពិនិត
័ត្នសម្រាប់រជនផងដែរបាទពីព្រោះថាពេលណាដែលលូតឆែកយើងធ្វើយកចូលជាងទៅដើម្បីឲ្យគាត់ពិនិត្យថាឡាននេះឆ្លងប្រព័ន្ធអីឆ្លងប្រព័ន្ធអីអញ្ចឹងណាហើយដライគឺរថយន្តប្លុកស៊ីម៉ង់នេះក្នុងថ្ងៃទីបាទក្នុងថ្ងៃទី14ខែតុលាឆ្នាំ2021វេលាម៉ោងប្រមាណ 10:37 នាទីមុននេះបន្តិចបាទគឺមានករណីរថយន្តឡានក្លុកស៊ីម៉ង់ហ្នឹងមិនដឹងថាឆ្លងប្រព័ន្ធអីទេក៏បានឆាបឆេះយ៉ាងសន្ធោសន្ធៅហើយដライយើងឃើញថាអាជ្ញាធរមូលដ្ឋាននិងបងប្អូនជំនាញចរាចរណ៍ជើងគោកក៏ដូចជាផ្នែកនៃស្នងការនគរបាលខេត្តកណ្ដាលភ្នាក់ងារពន្លត់អគ្គីភ័យលោកក៏បានចុះមកធ្វើការអន្តរាគមន៍បាទបាញ់ពន្លត់ទៅលើរថយន្តនៅនោះផងដែរបាទបាទនេះខ្ញុំគ្រាន់ជាសារមួយដើម្បីចែករំលែកដល់ពួកម៉ែបងប្អូនគ្រប់ខេត្តក្រុងទេហើយខ្ញុំបាទក៏ត្រូវមានការងារបន្ទាន់ដើម្បីចុះការងារផងដែរហើយខ្ញុំបាទក៏សូមធ្វើការអធិប្បាយទៅត្រឹមប៉ុណ្ណេះដើម្បីចែករំលែកទៅដល់ពួកម៉ែបងប្អូនគ្រប់ខេត្តក្រុងបានជ្រាបអំពីព័ត៌មាននៃករណីរថយន្តក្លុកស៊ីម៉ង់បាទបានឆ្លងប្រព័ន្ធបាទក៏ឆាបឆេះផ្នែកខាងមុខអស់តែម្ដងបាទអញ្ចឹងនេះខ្ញុំបាទក៏សូមអរគុណបាទទៅដល់ពុកម៉ែបងប្អូនគ្រប់ខេត្តក្រុងទាំងអស់ដែលតែងតែចំណាយពេលដ៏មានតម្លៃសម្រាប់ការតាមដានរាល់ការផ្សាយរបស់អង្គភាពសារព័ត៌មានរបស់លោកគ្រូភូមិសានហើយខ្ញុំបាទនឹងក្រុមការងារក៏សូមគោរពជូនពរដល់ពុកម៉ែបងប្អូនគ្រប់ខេត្តក្រុងសូមជួបប្រទះតែសេចក្តីសុខនិងសំណាងល្អនិងមានសុខភាពល្អគ្រប់ប្រការសាអរដែលឡាយមុនការបញ្ចប់ការឡាយរបស់ខ្ញុំបាទនឹងធ្វើការអធិប្បាយទៅខុសត្រង់ចំណុចប្រការណាមួយសូមពុកម៉ែបងប្អូនខន្តីអភ័យទោសដល់រូបខ្ញុំនិងក្រុមការងារផងបាទគណៈពេលនេះដែរខ្ញុំបាទសូមបញ្ចប់ការឡាយតែត្រឹមប៉ុណ្ណេះសូមអរគុណសូមជម្រាបលា